អរណោតីរស្មីពូមាសជាពីទឹះបូពានៅនាវត្តប្រាសាទស្រះកដាខ្ចាស់ខេត្តបន្ទាយមានជ័យខ្ញុំកណ្ដាអាត្មាភាពព្រមដោយព្រះសង្ឃចំនួន5ព្រះអង្គខ្ញុំស្រីម្នាក់និងកាមេរ៉ាម៉ែនម្នាក់សរុប7អង្គនេះមានបំណងទៅថ្វាយបង្គំពុទ្ធស្ថាននៅប្រទេសឥណ្ឌាសប្តាហ៍ថ្ងៃហើយមិនបានទៅច្រើនកន្លែងទេទៅតែ5ថ្ងៃសម្រាប់ចូលរួមពិធីបុណ្យសូត្រប្រត្រៃបិដកផងទៅថ្វាយបង្គំទីស្ថានត្រាស់ដឹងនៃព្រះសម្មាសម្ពុទ្ធជាអម្ចាស់ផងក្នុងដំណើរនិមន្តទៅនឹងគឺតាមការគ្រោងទុកថ្ងៃទី30ចុងខែនឹងខែវិច្ឆិកាហើយទៅត្រឡប់មកវិញថ្ងៃទី5ខែធ្នូប៉ុន្តែសម្រាប់6អង្គនេះត្រូវទៅមុនហើយខ្ញុំកណ្ដាលអាត្មាភាពមួយអង្គត្រូវទៅក្រោយខុសមួយថ្ងៃគឺត្រូវទៅថ្ងៃទី1ខែធ្នូមកវិញថ្ងៃទី5ជុំគ្នាវិញដោយមានកិច្ចទទួលស្វាគមន៍គណៈប្រតិភូប្រសង់ខ្មែរកម្ពុជាក្រោមនិមន្តមកទស្សនកិច្ចសិក្សានៅវត្តប្រាសាទស្រះកដាខ្ចាស់នេះអញ្ចឹងខ្ញុំកណ្ដាលអាត្មាភាពសូមពិតប្រកេនជម្រាបជូនដែរថាក្នុងពុទ្ធសាសនាយើងនិយាយអំពីសង្វេជនយថាទាំង4កន្លែងគឺកន្លែងព្រះអង្គប្រសូតកន្លែងព្រះអង្គត្រាស់ដឹងកន្លែងព្រះអង្គសម្ដែងធម្មចក្រពវត្តនសូត្រហើយនឹងកន្លែងព្រះអង្គចូលកាន់ព្រះនិព្វានហ្នឹងហើយជនទាំងឡាយណាដែលបានទៅនមស្ការថ្វាយបង្គំដោយសេចក្តីជ្រះថ្លាហើយមិនទៅកាន់ទុគតិនេះគឺជាក្លឹមសារក្នុងធម៌ដែលបានបញ្ជាក់អំពីសេចក្តីជ្រះថ្លាក្នុងដំណើរទៅថ្វាយបង្គំពុទ្ធស្ថាននៅដែនដីពុទ្ធភូមិអញ្ចឹងហើយបានប្រជាពុទ្ធបរិស័ទទូទាំងពិភពលោកនឹងបាននិមន្តនឹងជើញទៅយ៉ាងសស្រាក់សស្រាំយ៉ាងច្រើនកុសកលណាខ្ញុំកណ្ដាលអាត្មាភាពសូមត្រេកអរជ្រះថ្លាអនុមោទនាចំពោះដំណើរថ្វាយបង្គំពុទ្ធស្ថាននៅដែនដីពុទ្ធភូមិផងហើយឆ្លៀតក្នុងឱកាសនេះក៏សូមថ្លែងអំណរអគុណចំពោះពុទ្ធបរិស័ទទាំងក្នុងនិងក្រៅប្រទេសនៅពេលឮដំណឹងថាខ្ញុំកណ្ដាលអាត្មាភាពព្រះសង្ឃញោមស្រីទៅថ្វាយបង្គំពុទ្ធស្ថាននោះក៏បានចូលរួមដើម្បីសម្រួលដល់កិច្ចការទាំងមជ្ឈបាយយានជំនិះហើយនឹងការប្រើប្រាស់នៅបច្ច័យ4ផ្សេងៗនៅនោះមានបាសកអេតឆាយបាសកាឡាយគួយអាយបាសកាឡាយលីអានបាសិកាវងសុធាវីបាសិកាតែសខាហើយនៅពុទ្ធបរិស័ទនៅខាងខេត្តពោធិ៍សាត់ដែលទៅសម្ដែងធម៌ថ្ងៃមុនក៏បានចូលរួមមួយចំនួនដែរហើយមានទឹកចិត្តជ្រះថ្លារបស់លោកជំទាវញ៉ាំសខនហើយនិងលោកជំទាវអគ្គមហាបាសិកាពុទ្ធសាសនឧបត្ថម្ភបណ្ឌិតម៉ាមឡាយកាយកម្យាននេះគឺជាការរួមបុណ្យទាំងអស់គ្នាខ្ញុំកណ្ដាលអាត្មាភាពនឹងបានឱកាសថ្វាយបង្គំហើយនឹងបន្តចែក
ជូននៅបុណ្យកុសលដល់ពុទ្ធបរិស័ទដែលបានអញ្ជើញឧបត្ថម្ភក្នុងដំណើរថ្វាយបង្គំពុទ្ធស្ថានហើយញាតិញោមញាតិញោមណាដែលមានបំណងចង់ចូលរួមបុណ្យនៅទីនោះក៏អាចចូលរួមបានបើសិនជាមានណាបងហើយក្នុងដំណើរបុណ្យនោះគឺមានការចូលរួមឧបត្ថម្ភក្នុងពិធីសូត្រត្រៃបិដកខ្ញុំកណ្ណាអាត្មាភិបទៅមិនបានច្រើនថ្ងៃទេទៅត្រឹមតែ5ថ្ងៃហើយត្រឡប់មកកម្ពុជាវិញអញ្ចឹងសូមពុទ្ធបរិស័ទត្រេកអរជ្រះថ្លាអនុមោទនីឲ្យបានគ្រប់ព្រះអង្គគ្រប់គ្នាព្រោះសូមអនុមោទនី